មកជានរណាអើប្រាប់ឈ្មោះយើងគ្នាមកខ្ញុំគឺលីពូសំអាងលើសេះនិងទន្សាយក្រហមលំពេងមេឃរបស់ខ្ញុំស្បែកខ្លាញ់ទាំង18នាក់គឺគ្មានន័យចំពោះខ្ញុំនោះទេមិនបាច់100នាក់ទេខ្ញុំម្នាក់ឯងក៏បាន គេឈ្មោះលោកមេតបលីពូខ្ញុំល្បីជាយូរមកហើយគេតែងថាលីពូក្នុងវងមនុស្សដូចទន្សាយក្នុងវងសេះរួមទាំងលពែងខ្វែងមេឃារបស់លោកមេតបអាចទុកថាលើលោកគ្មានគូប្រៀបតែម្ដង កនអ៊ីចាំងហ្វីនិងចាំងវីសេចក្តីក្លាហានពួកគេមិនចាញ់លោកមេតបទេ ខ្លាចស្អីទៅខ្ញុំមានសេះទន្សាយក្រហមលំពេងមេឃាខ្ញុំមិនខ្លាចទេខ្ញុំម្នាក់ឯងក៏បាន លីពូក្នុងចំណោមមនុស្សសេះទន្សាយក្រហមក្នុងវងទន្សាយ កំពូលមនុស្សលីពូកំពូលសេះទន្សាយក្រហមនេះគឺជាពាក្យត្រឹមត្រូវរួមទាំងលពែងខ្វែងមេឃានៅក្នុងដៃលោកអាចទុកថាលើលោកគ្មានគូប្រៀប ត្រូវហើយត្រូវហើយខ្ញុំមានសេះទន្សាយក្រហមមួយថ្ងៃធ្វើដំណើររាប់ពាន់យោជន៍ខ្ញុំមានលំពេងមេឃាអាចបំបែកគ្រប់យ៉ាងលោកដឹងថាគេគ្រប់គ្នាសរសើរខ្ញុំថាយ៉ាងម៉េចទេ លីពូក្នុងវងមនុស្សទន្សាយក្រហមក្នុងវងសេះ